តែពីឈឺដំបងក៏មាននេះដកដង្ហើមអត់ថប់ថប់ដង្ហើមដកដង្ហើមអត់ចង់ដល់គ្នាថប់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 ដល់ឡើងអង្គុយកន្លែងណាដែលអត់មានខ្យល់វាដូចចង់ដាច់ដង្ហើមមកពេកហើយមកដល់ទៅយប់ឡើងអត់ទៅបានដេកមកវាដូចដល់ដេកអត់បានវាដេកទៅដូចចង់ថប់ដង្ហើមមកដកដង្ហើមមកដល់គ្នាដូចបុកយកដង្ហើមមកដូចគោកខាគោកក្រាក់នោះអានោះមកណាស់បាទមកបណ្ឌិតមកថាយើងបេះដូងហើយនឹងឲ្យស្ួតដកដង្ហើមផត់ផត់ផត់លុបទៅថានឹងគេថតពីអីឲ្យទៅគេដឹងយើងមើលទៅទៅគេឲ្យឆ្នាំលើតាមមើលចឹងទៅគាត់ដឹងថាមើលទៅគេធូរហើយគាត់ឲ្យចេញទៅធូរជាងមុនឆ្ងាយផត់ហើយមើលហើយទៅគាត់ពេកអត់ដងបើកឆ្នាំហ្នឹងបាទតាមហ្នឹងទៅគាត់ជួខ្យល់អុកស៊ីហ្សែនឲ្យជួសរុំដល់ទៅលេបឆ្នាំហ្នឹងទៅដេកបានយើកន្លះខែដែរទីទៅវិញពួកគាត់គេមិនដឹងថាអស់អីហ្នឹងតែទុកដាក់គាត់មកមើលដាក់ឆ្នាំរុំឲ្យជាប់រហូតទៅលុបអីយើងមើលថាមិនសូវស្រួលអីគាត់មកដូររោមដូរឲ្យឲ្យណាដឹកមើលជាប់រហូតថតឲ្យមើលកន្លែងនោះមានអីឡើងវិញអញ្ចឹងគាត់អត់ទេដាក់ថតចឹងទៅដល់យើងធូរស្បើយយើងទៅថ្ងៃនេះថ្ងៃនេះគាត់ដល់ចេញទៅបាទធូរចេញអរគុណដល់បណ្ដាច់ធម្មតីលោកទៀងបានយកចិត្តទុកដាក់ជួយដល់ខ្ញុំឲ្យគ្រូពេទ្យស្ម័គ្រចិត្តបានជួយមើលជាអរគុណច្រើនណាជូនពរបណ្ដាញណែតលោកជំទាវជូនពរឲ្យលោកមានជោគជ័យសេរីសួស្តីអ្នកមានត្រូវទាំងអស់បាទកំឡុងស្ម័គ្រចិត្តដើម្បីមនុស្សធម៌